តើអ្នកណាជាអ្នកនិពន្ធមុនបង្អស់នៃរឿងមហាវេស្សន្តរជាតក?រឿងមហាវេស្សន្តរជាតកគឺជាជាតកចុងក្រោយបង្អស់នៃរឿងទុះជាតកដែលមានដំណើររឿងវែងជាងគេហើយដែលកន្លងមកយើងប្រទះជួបនៅអត្ថបទនៃអក្សរសិល្ប៍មួយនេះនៅក្នុងទម្រង់ច្រើនបែបច្រើនយ៉ាងណាស់ដោយអត្ថបទខ្លះសរសេរឡើងជាកំណាព្យហើយខ្លះទៀតជាសម្រាយនិងមានខ្លះទៀតជាអត្ថបទកម្រងកែវជាដើមសូមរំលឹកថារឿងមហាវេស្សន្តរជាតកនេះត្រូវបានបកប្រែពីភាសាសម្មកៈធៈមកជាខេមរៈភាសានៅក្នុងរជ្ជកាលព្រះបាទអង្គឌួងពីព្រោះនៅក្នុងសម័យនោះគេប្រទះឃើញមានអ្នកប្រាជ្ញជាច្រើនរបស់ខ្មែរខាងពុទ្ធសាសនាបានចេះចាំស្ទាត់នៅមគ្គធៈភាសាតួយ៉ាងអុកញ៉ាព្រះឃ្លាំងនងអុកញ៉ាកោសាធិបតីកៅព្រះអង្គឌួងជាដើមរឿងមហាវេស្សន្តរជាតកជារឿងដែលមានលក្ខណៈជិតស្និទ្ធជាងគេទៅនឹងព្រះពុទ្ធសាសនាហើយរឿងនេះមានតម្លៃនិងមានការស្រឡាញ់រាប់អានសង្ស្មាននឹងរឿងរាមកេរ្តិ៍អំពីសំណាក់បណ្ដាជនខ្មែរផងដែរបណ្ដាប្រទេសដែលគោរពប្រតិបត្តិពុទ្ធសាសនាបានបង្កើតនូវពិធីបុណ្យដ៏សំខាន់មួយដែលហៅថាបុណ្យទេសមហាជាតិដើម្បីលើកមកសម្ដែងទេសបរិយាយនូវវីរភាពដ៏ខ្ពង់ខ្ពស់របស់ព្រះបាទវេស្សន្តរព្រះពោធិសត្វតាមការស្រាវជ្រាវរបស់លោកសាស្ត្រាចារ្យញុកថែមលោកបានបញ្ជាក់ថារឿងមហាវេស្សន្តរជាតកប្រហែលជានិពន្ធឡើងដោយព្រះពុទ្ធឃោសនាចារ្យពលគឺព្រះអង្គដែលជាអ្នកនិពន្ធដើមបង្អស់នៃរឿងមហាវេស្សន្តរជាតកនេះឯងសេចក្តីបញ្ជាក់បែបនេះគឺមានការសមហេតុសមផលខ្លះដែរពីព្រោះបើយោងតាមសៀវភៅ In the Classic គេបានលើកបង្ហាញនូវជីវប្រវត្តិរបស់ព្រះអង្គថាព្រះពុទ្ធឃោសនាមានដើមកំណើតនៅដែនមគ្គធរដ្ឋក្បែរកន្លែងព្រះសម្មាសម្ពុទ្ធទ្រង់បានត្រាស់ដឹងព្រះអង្គមានកំណើតពីត្រកូលព្រាហ្មណ៍ព្រះអង្គបានបួសនៅក្នុងសំណាក់ព្រហ្មញ្ញសាសនាព្រមទាំងបានសិក្សារៀនសូត្រចេះចប់គម្ពីរត្រៃវេទថែមទៀតផងរួចក្រោយមកព្រះអង្គបានចូលបួសនៅក្នុងសំណាក់ព្រះពុទ្ធសាសនាដោយទ្រង់និមន្តទៅគង់នៅនគរលង្កានៅក្នុងរជ្ជកាលព្រះបាទមហានាមនៅសតវត្សរ៍ទី5នៃគ្រិស្តសករាជព្រះពុទ្ធឃោសៈជាវិញ្ញូជនដ៏ខ្ពង់ខ្ពស់មួយព្រះអង្គនៅក្នុងព្រះពុទ្ធសាសនាទ្រង់មានចំណេះដឹងជ្រាលជ្រៅណាស់សង្ឃរកថ្លែងពំបាននៅមហាចំណេះដឹងដែលព្រះអង្គទ្រង់ចេះដឹងព្រះអង្គបាននិពន្ធរៀបរៀងស្នាដៃជាច្រើនជាភាសាបាលីមានដូចជាវិន័យទីឃនិកាយបដិមោកជាតកនានាហើយនៅក្នុងនោះមានរឿងមហាវេស្សន្តរជាតកផងដែរព្រះអង្គក៏បាននិពន្ធធម្មបទនិងវិសុទ្ធិមគ្គជាដើម